បាទនេះបងប្អូនឲ្យសូមស្ដាប់បាទនេះសំឡេងអាមេប៉ោះថោកទៀតបាទលួចតាក់តងប្រពន្ធគេនេះចរិតថោកណាស់ឥឡូវខ្ញុំចាប់ផុសតាងបានខ្លះខ្លះហើយបន្តិចទៀតខ្ញុំបន្ថែមផុសតាងបន្ថែមទៀតដើម្បីវែកមុខវាឲ្យវាដឹងខ្លួនមេប៉ោះបាទនេះមេប៉ោះនេះមេប៉ោះពណ៌ទេពនេះបងប្អូននេះនេះមើលមុខវាចរិតថោកណាស់តាក់ទងប្រពន្ធខ្ញុំឈ្មោះវាសែមសេងលីណាមេប៉ោះហ្នឹងបាទអញ្ចឹងតើបានជាខ្ញុំតែមានបញ្ហាឆ្លោះគ្រួសាររហូតដោយសាររឿងវាធ្វើដល់មេប៉ោះចរិតថោកសាវយឆាត Telegram មកប្រពន្ធខ្ញុំឲ្យទូរស័ព្ទតេមកសឹងរាល់ថ្ងៃលេងអត់អីគាត់ខ្ញុំអត់មាត់គាត់ខ្ញុំចាប់ប៉ោះតាំងប៉ុណ្ណឹងថ្ងៃក្រោយដឹងហើយ។